សូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្នាប់និងចំណេះដឹងផ្សេងៗតាមបណ្ដាយូធូបទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាបងប្រុសខេមរៈសេរីមុនតែងតែចិញ្ចឹមហិច្ចតាធំមួយនេះជាប់រហូតតែបើឲ្យលោកចាំដល់អាយុ 50 ឆ្នាំលោកថាស៊ូអត់ធ្វើល្អជាងបើបើនិយាយពីលោកខេមរៈភិរុន មហាជនច្បាស់ជាមិនសូវបានស្គាល់ទេតែបើខេមរៈសេរីមុនគឺច្បាស់ជាស្គាល់ច្បាស់បាទលោកខេមរៈភិរុនហៅខេមរៈសេរីមុនគឺជាបងប្អូនរបស់តារាចម្រៀងខេមរៈសេរីមុនគឺជាអ្នកនិពន្ធលោកសេរីមុនតាំងពីនៅផលិតកម្មសាន់ដេរហូតមកដល់ផលិតកម្មហងមាសផងដែរបាទបើ ពីអ្នកនិពន្ធលោកខេមរៈភិរុនបច្ចុប្បន្នលោកមានតួនាទីនៅក្នុងជួររាជការផងដែរគឺមន្ត្រីយោធាមានឋានន្តរៈស័ក្តិជាសេនីត្រីផ្កាយមួយតែយ៉ាងណាមហិច្ឆតារបស់លោកមិនត្រឹមតែប៉ុណ្ណោះទេដែលលោកបានលើកឡើងថាដើម្បីប្រជាជននិងប្រជាជាតិខ្ញុំសុខចិត្តលះបង់សេចក្តីសុខផ្ទាល់ខ្លួន ខ្ញុំបំរើទាំងអ្នកមានទាំងអ្នកក្របកខេតមួយផ្លៃត្រជាក់ភ្នែកដែលអ្នកមិននឹកស្មានដល់បកកន្លងមកជារឿយៗលោកខេមរៈភិរុនក្នុងសំណេររបស់លោកតាមបណ្ដាញសង្គមគឺលោកតែងតែបង្ហើបនៅគោលបំណងនិងមហិច្ឆតាធំមួយដោយលោកចង់ធ្វើជាអភិបាលរាជធានី ខេត្តដើម្បីចូលរួមជួយអភិវឌ្ឍប្រទេសជាតិបច្ចៈស្ដែងកាលពីពេលថ្មីៗនេះលោកខេមរៈភិរុនបានចេញមុខបង្ហាញគោលបំណងនេះសារជាថ្មីបាទគឺចង់ធ្វើជាអភិបាលខេត្តមួយរូបនៅក្នុងពេលអនាគតដ៏ឆាប់ឆាប់ខាងមុខនេះហើយលោកក៏បានបញ្ជាក់ផងដែរថាបើចាំដល់អាយុ 50 ឆ្នាំជាង ដែលជីវ័យចិត្តចូលនិវត្តន៍លោកស៊ូមិនធ្វើល្អជាងខាងក្រោមនេះគឺជាសំណេរទាំងស្រុងរបស់លោកដែលបានលើកឡើងតាមរយៈបណ្ដាញសង្គមបាទលោកឪពុកខ្ញុំគាត់មានប្រសាសន៍ថាបើកូនចង់ធ្វើចៅហ្វាយខេត្តលទ្ធភាពវាមិនអាចទៅរួចទេតិចណាស់តែបើពុកធ្វើជាមន្ត្រីធំដូចពុកគេអានឹងអាច តែយ៉ាងណាកូនខំរៀនអញ្ចឹងល្អបើមិនបានធ្វើជាអភិបាលខេត្តចឹងហើយណាក៏កូនអាចធ្វើជាមន្ត្រីមួយដ៏ល្អនៅក្នុងជួររាជរដ្ឋាភិបាលនាពេលអនាគតពេលណាមួយជាក់ជាមិនខានបើខ្ញុំជម្រាបលោកពុកវិញថាមហិច្ឆតារបស់ខ្ញុំខ្ញុំចង់ធ្វើជាអភិបាលខេត្តឆាប់ៗនេះដើម្បីជួយកិច្ចការងារនិងសម្ដែងតេជោពុក និងប្រជាជនសង្គមជាតិយើងតែបើចាំដល់ពេលខ្ញុំបានធ្វើដល់ខ្ញុំអាយុ 50 ឆ្នាំលើសចិត្តចូលនិវត្តន៍ខ្ញុំមិនធ្វើឡើយទោះបីជាខ្ញុំស្រឡាញ់ប្រជាជននិងជាតិទឹកដីមួយនេះយ៉ាងណាក៏ដោយចុះព្រោះតែពេលវេលាខ្ញុំបម្រើជាតិមាតុភូមិមួយនេះគឺនៅពេលនេះឯងមិនមែនពេលក្រោយនោះឡើយ បាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និង Like ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា